ូវយើងសួរចេះតើកោះត្រល់លេងជារបស់កម្ពុជាពីពេលណាមាន3ទី1ឆ្នាំ1939លោកព្រេវីយេបានដាក់កោះត្រល់ឲ្យថិតកោមការគ្រប់គ្រងរបស់វៀតណាមចំណុចនេះជាចំណុចទី1ដែលគេនិទានតគ្នាថាមូលហេតុដើមមកពីចង្វាយខេត្តកពតពលរលកខ្ញុំមិនដឹងថាពិតឬមិនពិតទេមូលហេតុដែលលោកព្រេវីយេគូអានឹងចេញមកដើម្បីជាមូលដ្ឋានទាពួនណាអានេះគឺលិខិតហាណូយថ្ងៃ31ខែមករាឆ្នាំ1939អគ្គទេសាភិបាលទូតយន្តជូនចំពោះលោកទេសាភិបាលប្រចាំដែនដីកូសាំងស៊ីនកោះទាំងឡាយណាដែលស្ថិតនៅខាងត្បូងបន្ទាត់នេះដោយរាប់ទាំងកោះហ្វូកុកផងត្រូវបន្តគ្រប់គ្រងដោយអាជ្ញាធរកូសាំងស៊ីនចឹងព្រះយេក៏ហៅអានឹងថាជាហ្វូកុកតាំងពីនោះតាំងពីមុនឪពុកម្ដាយយើងកើតទៅទៀតអាឡាទេបៃប៉ុន្តែមានការនិទានតគ្នាថាមូលហេតុដែលលោកព្រះវិយទៅអញ្ចឹងមកពីច្វាយខេត្តកពតច្វាយខេត្តកពតចរន្តនំពលរលកជីអទូទៅទីពួនអត់បានប៉ុន្តែអានឹងរឿងស្រាវជ្រាវបន្តទៀតតែរឿងដែលច្បាស់នេះគឺជាសេចក្តីសម្រេចរបស់លោកព្រះវិយរងមូលដ្ឋានទី1គឺគេបានដាក់លោកព្រះវិយដាក់កោះត្រល់ហើយកាលហ្នឹងមិនទៅហើយកោះត្រល់ហើយហ្វូកួកបណ្ដោយទី2នៅឆ្នាំ1949កូសាំងស៊ីនត្រូវបានបារាំងប្រគល់ទៅឲ្យប្រជើបើកដែរកាយទៅអស់គ្នារៀនប្រវត្តិសាស្ត្រដែរទេពេលនោះសភាប្រាំងហើយយើងទៅពីយើងដែរហើយយើងនៅបោះឆ្នោតរងវិធផងទេណាយើងបោះឆ្នោតរងវិធលើដីខ្លួនឯងយើងបោះឆ្នោតរងវិធប៉ុន្តែទោះបីបោះប្រឆាំងឬបោះព្រមក៏ដោយក៏នៅគ្មានអធិពលលើការសម្រេចប៉ុន្តែហើយណាស់มันគួររងវិធទេមកគួរនោះវាទេយោបល់ខ្ញុំក្មេងចម្រើនក្រោយហើយណាប្រឆាំងបោះប្រឆាំងមិនត្រូវអនុពវិធលើដីខ្លួនឯងសូមមកបីទោះកាលនោះគណៈប្រពន្ធពូដឹកនាំដោយបងម្ចាស់ពេញផោះពេញពីងសូមទោះព្រះវិញ្ញាណខណ្ឌរបស់បងម្ចាស់បងម្ចាស់ស្ត្រីបងម្ចាស់ស្ត្រីបើសិនជាទូគុំពេលនោះជាទូគុំវិញទូគុំបោះប្រឆាំងមិនមែនបោះអនុប្រវេតនោះទេអាយទី3ចំណុចសំខាន់បន្ទាប់មកនៅឆ្នាំ1964សម្ដេចព្រះអរិយសេនាព្រះប្រមុខរដ្ឋនាពេលនោះ
បានយកខ្សែព្រះវិជ័យឆ្នាំ1939ទៅតម្កល់នៅអង្គការសហប្រជាជាតិដែលស្នើសុំឲ្យអន្តរជាតិនិងប្រទេសសម័យទទួលស្គាល់ថាជាព្រំដែនសមុទ្ររវាងកម្ពុជានិងវៀតណាមចំណុចចុងក្រោយនេះមានន័យថាកម្ពុជាឈប់ទាមទារយកកោះត្រល់មកវិញហើយពីព្រោះវាជាកោះនៅខាងវងខ្សែព្រះវិជ័យជំហរនេះព្រះប្រមុខរដ្ឋបានបញ្ជាក់ជាច្រើនដងជាមួយថ្នាក់ដឹកនាំវៀតណាមខាងជើងនិងវៀតណាមខាងវងថាព្រះអង្គមិនទាមទារយកកោះត្រល់មកវិញទេរដ្ឋាភិបាលកម្ពុជាបន្តបន្តមកទៀតក៏បានទទួលយកគោលជំហរនេះដោយគោរពតាមព្រះរាជតម្រិះដ៏ខ្ពង់ខ្ពស់របស់បំផុតរបស់ព្រះករុណាព្រះបាទសម្តេចព្រះអរំសេនុដែលជាវីរជនស្នេហាជាតិដ៏កំពូលផុតគេរបស់កម្ពុជាដោយឡែកមានតែរដ្ឋាភិបាលសាធារណរដ្ឋខ្មែរមួយប៉ុណ្ណោះដែលបដិសេធមិនទទួលយកជំហរនេះក្រោយមកទៀតព្រះមហាក្សត្រព្រះករុណាព្រះបាទសម្តេចព្រះអរំសេនុបានបញ្ជាក់ជំហរនេះជាថ្មីម្ដងទៀតនៅក្នុងព្រះរាជសារផ្ញើជូនលោកផាំវណ្ណុងនាយករដ្ឋមន្ត្រីវៀតណាមចុះថ្ងៃ27ខែកញ្ញាឆ្នាំ1999នេះគឺជាលិខិតរបស់បកូណាដែលផ្ញើជូនទៅលោកផាំវណ្ណុងបញ្ជាក់អំពីមិនមានការចាំបាច់ហើយប្រើប្រាស់លីងព្រះវិជ័យជាបន្តអញ្ចឹងចំណុចនេះជាចំណុចដែលវាជួន3ចំណុចសំខាន់ដែលកម្ពុជាបោះបង់សិទ្ធទាមទារកោះត្រល់ហើយឬថានៅខាងត្បូងលេខខ្សែព្រះវិជ័យទាំងអស់មិនមែនត្រឹមតែកោះត្រល់មួយទេដោយមូលហេតុតំណងព្រះវិជ័យបានប្រគល់ឲ្យវៀតណាមបារាំងសភាបារាំងប្រគល់កូសាំងស៊ីនឲ្យវៀតណាម49ព្រះវិជ័យ10ឆ្នាំក្រោយដល់ទៀតដល់ចុងក្រោយយើងយកផែនទីទៅតម្កល់សុំឲ្យគេទទួលស្គាល់នៅលីងព្រះវិជ័យមានន័យថាយើងបានបោះបង់ចោលសិទ្ធិទាមទារនេះរួចស្រេចទៅហើយអញ្ចឹងរឿងនេះខ្ញុំអត់តន់កាន់អំណាចទេណាសូមបញ្ជាក់ជូនដែរហើយតែកុំក៏សូមបញ្ជាក់ថាយើងគ្មានហេតុផលណាមួយត្រូវទម្លាក់កំហុសទៅសម្ដេចព្រះអរំសេនោះទីដោយសារហេតុផលទី1និងហេតុផលទី2ទើបមានហេតុផលទី3កើតឡើងដោយព្រះអង្គត្រូវតែតម្រូវយកផែនទីដោយយកលីងព្រះវិជ័យជាខ្សែបន្ទាត់ព្រមដែរព្រោះសមត្ថភាពយើងវាត្រឹមប៉ុណ្្នឹងហើយគេគ្រប់គ្រងតាំងពីណាពីណីមកអ្នកណាអាហារទៅចូលនៅដល់ទៅចូលពីកាហើយមកជេរខ្ញុំទៅធ្វើឲ្យបាត់កោះឲ្យបាត់ទឹក
វាតល់តែកេងចំណេញខាងនយោបាយអារឿងពីមុនខ្ញុំមិនតន់កើតផងឲ្យខ្ញុំទៅគាត់ទៅ39 49ខ្ញុំអត់តន់កើតផងឲ្យខ្ញុំទៅគាត់ទៅមិនទេ